្វាគមន៍ក្នុងការចូលមកកាន់ខ្មែរ Free Video Training នៅក្នុងវីដេអូនេះលោកអ្នកនឹងបានសិក្សាអំពី Introduction to MySQL ដែលជាមេរៀនទី1នៅក្នុងវគ្គសិក្សា MySQL ឃើញណាតោះឥឡូវចាប់ដើមតែម្ដងឥឡូវនេះយើងត្រូវស្វែងយល់ថាតើ MySQL ជាអ្វី MySQL គឺជាDBMS អូខេដែលពាក្យពេញវាហៅថា Database Management System អូខេវាគឺជាប្រភេទមួយនៃ database អូខេដែល database DBMS ហ្នឹងមានដូចជា MySQL ហ្នឹង SQL Server Access ឬក៏ DB ហ្នឹងអញ្ចឹងមានថា MySQL នេះគឺវាគឺជា database ហ្នឹង database management system ដូចជា SQL Server ឬក៏ Oracle អញ្ចឹងប៉ុន្តែនេះគឺយើងជា MySQLដែលយើងប្រើវាសម្រាប់ទៅលើ web database អូខេណាមានថាវា expert វាខាង web database អូខេគឺវាជំនាញគេគឺ MySQL ហ្នឹងអូខេ MySQL មានសមត្ថភាពច្រើនដូចជា multi thread multi user robust SQL security និង stateful និងដំណើរការលឿនអូខេមានថា SQL របស់យើងវាអាចធ្វើជាលក្ខណៈ multi thread អូខេណាមានថាវាអាចចែកចាយទៅនេះបានលឿនឬក៏ street វាថាចែកទិន្នន័យម្ដងទីម្ដងទីដូចជា street នៅ program របស់យើងចឹងការសរសេរ programming អ្នកដែលដឹងពី multi thread នៅក្នុង programming នឹងដឹងហើយគេមានថាការបំបែកទិន្នន័យឲ្យជាទូចដើម្បីចែកចាយគ្នាគេណាគឺ multi thread ហ្នឹងបន្តមកទៀតគឺ multi user អូខេ multi user នេះមានថា MySQL អាចធ្វើឲ្យមាន user ជាច្រើនឡុកចូលក្នុងពេលតែមួយគេមានថា user ណាក៏ឡុកចូលបាន user ណាក៏ឡុកចូលបាននៅក្នុងពេលតែមួយហ្នឹងអូខេតានេះ multi user នេះ MySQL អាចធ្វើបានបន្តមកទៀត robust SQL មានថាអាចសេ SQL បានលឿនបន្តមកទៀត security គឺវាមានដាក់ប្រព័ន្ធសុវត្ថិភាពសម្រាប់ MySQL ស្អាត stable អូខេណាគឺមានថាឋិតថេរគង់វងឋិតថេរបន្តមកទៀតដំណើរការរបស់វាគឺលឿនអូខេដំណើរការវាលឿនមែនតើអូខេបន្តមកនេះគឺយើងចាប់ដើមសិក្សាទៅលើប្រវត្តិរបស់ MySQL MySQL ចាប់ផ្ដើមបង្កើតដំបូងដោយ Michael Werners និង David Altman អូខេនេះគឺជាអ្នកបង្កើតឯងទាំងពីរដំបូងនៅក្នុងឆ្នាំ1994អូខេមានថាចាប់ផ្ដើមមកចាប់ផ្ដើមសរសេរលុបពីនេះ1994ហើយចាប់ផ្ដើមចេញឲ្យប្រើប្រាស់លើកដំបូងនៅថ្ងៃទី23ឧសភាឆ្នាំ1995អូខេគឺចេញ version 1ហ្នឹងហើយចាប់ផ្ដើមជាមួយនឹង Windows version នៅថ្ងៃទី8ខែមករាឆ្នាំ1998សម្រាប់ Windows 95 NT មានថា MySQL ហ្នឹងអាច install ទៅលើ Windows version នៅឆ្នាំ1998អូខេដំបូងគេគឺនៅ Windows 95និង NT ហើយ version 3.2 beta គឺនៅថ្ងៃទីអូខេមានថ្ងៃទីគឺមានខែមិថុនាឆ្នាំ2000ហើយវាផុសសម្រាប់គឺឆ្នាំមករា2001មានថាវាចេញ version 3 beta ហ្នឹងគឺនៅខែមិថុនា2001ប៉ុន្តែវាថាចេញពេញលេខហ្មងគឺ version 3ហ្នឹងនៅខែមករា2001ហើយដល់ពេល version 4 beta នៅខែសីហាឆ្នាំ2002ផលិតផលសម្រេចគឺនៅឆ្នាំ2003មានថា version 4ហ្នឹងវាចាប់ដើមលក្ខ beta មានថាជាលក្ខដំបូងសិនណាវាសាក់មកសិនគឺនៅនេះខែសីហាឆ្នាំ2002ដល់ពេលផលិតសម្រេចមកគឺឆ្នាំ2003ខែមីនាដល់ពេល version 4.1 គឺនៅខែសីហា2003ដល់លោកនេះអីគេណាបន្តទៀត version 4.1 គឺនៅមិថុនាឆ្នាំ2004ហើយផលិតសម្រេចនៅខែតុលាឆ្នាំ2004ដែរហេខែឆ្នាំដែរដល់ពេល version 5គឺនៅខែមីនាឆ្នាំ2005ផលិតសម្រេចនៅខែតុលាឆ្នាំ2005ហើយដល់ពេល version ចុងក្រោយមកអស់របស់ MySQL របស់យើងគឺ version 5.5ដែលយើងប្រើសប្ដថ្ងៃនេះគេណាដែលវាផលិតដែលវាបង្កើតនៅថ្ងៃខែធ្នូឆ្នាំ2010មែនទេនេះគឺជាប្រវត្តិរបស់ MySQL អូខេ